ស្វាកົມកានហងមៀ फ्ल ាស់ញូ black black ផ្ទះភពអังกฤษត្រូវបានបង្កើតឡើងដើម្បីស្វែងយល់ពីការរស់នៅលើភពអังกฤษផ្ទះភពអังกฤษត្រូវបានបង្កើតឡើងគូអោយចាប់អារម្មណ៍នៅក្នុងទីក្រុង Bristol ចក្រភពអង់គ្លេសផ្ទះភពអังกฤษនឹងបង្រៀនជូនជាសាធារណៈដើម្បីឲ្យប្រជាជនទូទៅបានស្វែងយល់ពីការរស់នៅលើភពអังกฤษ សម្រាប់ករណីអង់គ្លេសពីររូបគឺ Ella Good និង Nikki Khan បានចំណាយពេល7ថ្ងៃជួបជាមួយអ្នកវិទ្យាសាស្ត្រអ្នកអវកាសស្ថាបត្យករវិស្វកររួមទាំងអ្នករចនាតុបតែងផងដើម្បីបង្កើតផ្ទះភពអังกฤษនេះឡើង ផ្ទះភពអង្គារមានទំហំ53មេត្រការ៉េត្រូវបានបំពែកដោយបន្ទះស្រោបថ្មពុលពន្លឺព្រះអាទិត្យជាពិសេសគឺរចនាឡើងដើម្បីទប់ទល់និងសេតានហៈភាពជាមជ្ឈុំ -63 អង្សាសូមបញ្ជាក់ថាផ្ទះភពអង្គារនឹងបង្ហាញខ្លួនចាប់ពីចុងខែសីហានេះរហូតដល់អំឡុងខែតុលាឆ្នាំ2022 ចំនួនថ្មីមានសមត្ថភាពផ្ទេះកូវីដ19បានបង្រៀនវធម្មានក្នុងពិពណ៌មនុស្សយន្តដល់ធំមួយ មនុស្សយន្តនិងគ្រឿងយន្តចំនួនថ្មីជាច្រើនប្រភេទជាពិសេសគឺមនុស្សយន្តប្រឆាំងកូវីដ19ត្រូវបានដាក់បញ្ជានៅក្នុងកម្មវិធីពិព័រណ៍មនុស្សយន្តរបស់ប្រទេសចិនពិព័រណ៍នេះត្រូវបានៀបចំឡើងដោយក្រុមហ៊ុនមនុស្សយន្តចិន X-Robot ដោយដាក់បញ្ជាមនុស្សយន្តចំនួនថ្មីដែលអាចប្រស្រ័យទាក់ទងជាមួយនឹងមនុស្សបានតាមរយៈការឆ្លើយតបនិងការបញ្ជាទឹកមុខជាដើមអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតគឺ8មនុស្សយន្តពីរប្រភេទមានដូចជា8មនុស្សយន្តប្រឆាំងកូវីដ19និង ម <t> ុនយុនវះកាត់បន្តពីព្រេងមិត្តបានទេសនាក្នុងព័ត៌មានផ្លែផ្លែក៏សូមមន្តទេសនាព័ត៌មានកិលាចិត្តនិងកិលាអន្តរជាតិពិតជាអស្ចារ្យមែនទេកីឡាករប្រដាល់គុណខ្មែរចំនួន5នាក់របស់កម្ពុជាយើងបានទៅយកមេដាយមាសនៅក្នុងប្រទេសម៉ាឡេស៊ីរហូតដល់7គ្រឿង កីឡាករប្រដាល់គុណខ្មែរជម្រើសជាតិកម្ពុជារបស់យើងចំនួន7នាក់បានបង្ហាញភាពអស្ចារ្យយ៉ាងខ្លាំងដោយឈ្នះមេដាយមាស7គ្រឿងបន្ទាប់ពីបានបំបាក់គូប្រកួតនៅវេកប្រដាល់ប្រត់ដោយដូចគ្នាកាលពីល្ងាចម្សិលមិញនៅក្នុងព្រឹត្តិការណ៍អន្តរជាតិមួយគឺព្រឹត្តិការណ៍ Grand Slam Tournament Open 2022ដែលប្រទេសម៉ាឡេស៊ីធ្វើជាម្ចាស់ផ្ទះ ម្ចាស់មេដាយមាសទាំង7នាក់របស់កម្ពុជាទាំងនោះគឺរួមមានកីឡាករផុនពិសិដ្ឋកីឡាករខាំក្លានាងកីឡាកររិនដាវីនកីឡាករសនរាគីមកីឡាករខួនឡាំងកូស៊ីនកីឡាករហឹមកំរៀងនិងកីឡាករឈិនល្វី គ <mí> ណៈដឹកនាំស្បន់ប្រដាកូនខ្មែរបានចាត់ទុកថានេះជាការបង្កើនគុណភាពអជាកទេសថ្មីមួយទៀតនៅលើឆាកអន្តរជាតិដើម្បីត្រៀមចំពោះទៅការប្រជែងមេដាយមជ្ឈួនជាតិនៅក្នុងដំណាក់ជាម្ចាស់ផ្ទះការប្រកួតកីឡាស៊ីហ្គេមលើកទី32នៃខែឧសភាឆ្នាំ2023ដែលជាកំណត់ត្រាប្រវត្តិសាស្ត្រលើកដំបូងម្ដងរបស់កម្ពុជាជាមួយគ្នានោះដែរ លោកអង្ការប៉ែនកៈអនុប្រធានសហព័ន្ធប្រដាកុនខ្មែរនិងលោកហេងសុខុនអគ្គលេខាធិការសហព័ន្ធដែលដឹកនាំក្រុមកីឡាករប្រដាកុនខ្មែរចូលរួមការប្រកួតនៅក្នុងប្រទេសម៉ាឡេស៊ីបានបង្ហាញក្តីរីករាយយ៉ាងខ្លាំងចំពោះសមិទ្ធផលមេដៃមាសរបស់ប្រដាកុនខ្មែរក៏ជួយបង្ហាញកិត្តិយសជាតិកិត្តិយសនុភៀតជាតិនៅក្នុងការប្រកួតអន្តរជាតិមួយនេះ។ ស្នូការបស់កម្ពុជាគឺស្រ៊ុងផាវីរំភើបចិត្តខ្លាំងមែនទែនក្រោយពីក្លាយទៅជាពេកភិបដណ្ដើមមេដាយមោជូនជាតិនៅក្នុងដំណាក់ជាម្ចាស់ផ្ទះការប្រកួតកីឡា SEA Games នៅខែឧសភាឆ្នាំ2023កម្ពុជា កីឡាករនេះនារីរបស់កម្ពុជាស្រ៊ងភាវីលឺប្រភេទកីឡា Snooker Carrom ដែលជាម្ចាស់ជិលពីអន្តរជាតិបង្ហាញក្តីរីករាយជាខ្លាំងក្រោយទទួលបានដំណឹងថាខ្លួននឹងក្លាយជាបេក្ខភាពចូលរួមប្រជែងមេដាយក្នុងការប្រកួតកីឡាស៊ីហ្គេមនាឆ្នាំក្រោយ។ ស្រ៊ុងភវីបានបញ្ជាក់ប្រាប់ពីប្រទេសកូរ៉េខាងត្បូងតាមរយៈសារអេលិកត្រូនិកថាពីមុនមានភាពស្រុបស្រពិលទៅលើវិញ្ញាសាស្នូខើការំសម្រាប់កូដាវស៊ីហ្គេមឆ្នាំក្រោយប៉ុន្តែពេលនេះច្បាស់លាស់ជាផ្លូវការហើយបន្តពីលោកស្រីទទូលបានដំណឹងពីសកព័ន្ធកីឡាបុព្វយានស្នូខើកម្ពុជាដោយឲ្យលោកស្រីធ្វើការវឹកហាត់ត្រៀមខ្លួនចូលរួមការប្រកួតកីឡាស៊ីហ្គេមកីឡាខាងនេះស្នូខើ របស់កម្ពុជាដែលកំពុងតែល្បៃលបាយនឹងរស់នៅប្រទេសកូរ៉េខាងត្បូងរុំលីបបន្ថែមថាការចង់ឈ្នះមេដាយអ្នកណាក៏ចង់បានដែរហើយលោកស្រីបានបណ្ដាញចិត្តថានឹងប្រឹងប្រែងឲ្យអស់ពីលទ្ធភាពដើម្បីដណ្ដើមមេដាយយកមកជួនជាតិពីព្រឹកនេះជាឱកាសដ៏កម្រសម្រាប់ស៊ីហ្គេមរៀងរាល់2ឆ្នាំម្ដង ហើយប្រធានបានរៀបចំជាលើកដំបូងមកអស់នៅប្រទេសកម្ពុជាលោកស្រីឋាននេះជាមោតកៈភាពជាតិហើយលោកស្រីបដញ្ញាចិត្តថានឹងខិតខំប្រឹងប្រែងធ្វើការវឹកហាត់អបាខ្លាំងក្លាដាក់ចិត្តដាក់កាយត្រៀមខ្លួនឲ្យល្អរឹងមាំជាងការប្រកួតនៅកូរ៉េនិងការប្រកួតឆាក់អន្តរជាតិនានាបីយ៉ានិងសណូខើកម្ពុជាបានត្រៀមដាក់10វិញ្ញាសាផ្នែករបស់6មិញឯសានិងនារី4វិញ្ញាសានៅក្នុងការប្រកួតកីឡាស៊ីហ្គេមនេះឆ្នាំក្រោយនេះ ដែលឡាជពួរមានកលាអន្តរជាតិវិញក៏ឡងទៅខ្ញុំបាទតែងជម្រាបជូនប្រិមត្តអំពីក្លាកោដែលសួតបញ្ជូលទីចរើនជាងគេបាទថ្ងៃនេះសូមនាំអារម្មណ៍ប្រិមត្តរបស់បានស្គាល់អំពីក្លាកោបាល់ទាត់ដ៏ឆ្នាំចំនួន5នាក់ដែលអាស៊ីសឬក៏បញ្ជូលបាល់ឲ្យមិត្តរួមក្រុមរបស់គ្រូនសម្រាប់ទីចរើនបំផុតក្នុងប្រវត្តិសាស្ត្របាល់ទាត់ទាំងក្លឹបអាជីពនិងក្រុមជម្រើសជាតិ ហើយសុបស្តាតទាំងនោះគឺកំពុងតែប្រកបអាជីពបាល់ទាត់នៅឡើយដូចៗគ្នាតារាឆ្នើមដែលបញ្ជូនបាល់ឲ្យមួយរំក្រុមសម្រាប់ជាតិឬក៏អាស៊ីសបានច្រើនបំផុតនៅក្នុងលោកនេះពេលបច្ចុប្បន្ននេះរួមមានទី5គឺកីឡាករខ្សែប្រយុទ្ធដ៏ឆ្នើមអង្ហ្គលឌីម៉ារៀដែលបច្ចុប្បន្នកំពុងតលែងឲ្យក្រុមប៉ារីសសាំងសាមាំងកីឡាករជំនួសចិត្តអាសង្ខាទីនេះបញ្ជូនបាល់បាន267ដងទី4កម្ពុជាខ្សែប្រយុទ្ធដ៏ឆ្នើមគ្រីស្ទ ியான ូរណាល់ដូរបស់ក្រុមបេសកកម្មក្រុម Manchester United បញ្ជូនបាល់បាន272គ្រាប់ទាំងក្រុមលីកអាជីពនិងក្រុមជំនះចិត្តពកពីកាល់ទី3កម្ពុលខ្សែប្រយុទ្ធល្វីសស្វ៉ារេសដែលទើបទៅវិលត្រឡប់តលេងឲ្យក្លឹបមួយនៅក្នុងត្រកកំណត់អ៊ូរេការបស់ខ្លួនវិញបញ្ជូនបាល់បាន277ដងទី3ស្ដាច់អាស៊ីសនៅក្នុងក្របខ័ណ្ឌប៊ុនដេស Liga របស់ប្រទេសអាលម៉ង់គឺខ្សែបម្រើស្លាប់ធូម៉ាស់មូលឺរបស់បាយអូម៉ានិច គេបោះបាល់ឲ្យដៃគូសម្រាប់ទីដល់ទៅ287ដងនឹងទីមួយកម្ពុជាប្រយុទ្ធមិត្តអន្តរជាតិហានរាណាមីស៊ីគឺជាក ලා ករតំណេគគុណដែលអាស៊ីសបាល់ចរយ៉ាងគេពលគឺចរជាងក ලා ករណានាទាំងអស់ទាំងជាមួយនឹងក្លឹបដែលមានដូចជាក្លឹបបាសេឡូណានិង PSG រួមជាមួយនឹងក្រុមជំនះចិត្តអាសង់ទីនដោយម្ចាស់បានមាស7សម័យកាលវ័យ35រូបនេះបញ្ជូនបានឬក៏អាស៊ីបានដល់ទៅ300 68ដងឯនោះនៅក្នុងអាជីពរបស់គេអរេអាក្រំបិស័កក្រម Manchester United បើតាមសារព័ត៌មានបានផ្សាយអដឹងថាប្រជាធិចិត្តយកបានក្លាកកកខ្សែការពារដ៏រឹងមាំសេចក្តីប្រេស៊ីលកាស៊ីមេរូពីក្រុមអត្រីសរៀលម៉ាឌ្រីតហើយ បបតាមបានសារព័ត៌មានជាច្រើនដែលបានចុះផ្សាយនៅថ្ងៃសុក្រទី18ខែសីហានេះថាក្រុមបិសាចក្រហម Manchester <Sanly> United ខិតកាន់តែជិតនៅក្នុងការចុះហត្ថលេខាដើម្បីផ្ទៃយកកីឡាករខ្សែការប្រយុទ្ធប្រេស៊ីល Casemiro ពីក្រុមអត្រេសូរ Real Madrid ហើយ ប្រសាិនបរឿងនេះដំណើរការទៅដល់រលៀនដំឡៃផ្ទេរមកកាន់ទឹកដីអ៊ូត្រាហ្វតរបស់កាស៊ីមេរ៉ូប្រមាណជា60លៀនផោនយ៉ាងណាក៏មានប្រភពផ្លាសបានលើកឡើងដែរថាខ្សែការពារកាពីងលើបានបដិសេធទៅនឹងសម្ដាល់សុំទិញរបស់ Manchester United ដោយរូបគេនៅតែជាប់ចិត្តចង់លេងឲ្យក្រុមអត្រេស ريال ម៉ាឌ្រីតបន្តទៀត កាស៊ូមរ៉ូគឺជាអតីតយុវជនរបស់ក្រុមសាប៉ូឡូដែលបានចូលរួមជាមួយរៀលម៉ាដ្រីតចាប់តាំងពីឆ្នាំ2013មកម្ល៉េះប៉ុន្តែរូបគេបានចំណាយពេលមរតកាពេញជាមួយនឹងក្រុម FC ប៉កតូនៅក្នុងលក្ខខណ្ឌខ្ចីជើងពីរៀលម៉ាដ្រីតនៅក្នុងរដូវកាល2014-2015 បកកើតតាំងពីឆ្នាំ2013មកដល់ពេលបច្ចុប្បន្នកីឡាករដ៏មានវ័យ30ឆ្នាំរូបនេះលេងគ្រប់ប្រតិការបាន336ប្រកួតឈ្នះពាន La Liga 3ដងនិង UEFA Champions League រហូតដល់5លើកឯណោះរួមជាមួយនឹងពានតូចធំមួយចំនួនទៀតផងដែរគួររំលឹកថា Manchester United ក្រុមការដឹកនាំរបស់អ្នកចាត់ការទូទៅថ្មីគឺលោក Erik ten Hag គណៈបរិសុទ្ធជិត្រហូឡង់រូបនេះបានខ្ល้ายទុចជាអ្នកចាត់ការដំងគេបងអស់នៅក្នុងរយៈពេលជាង100ឆ្នាំដែលបានដឹកនាំការប្រគត់លិចចាញ់ពីប្រគត់ដំងសូមបញ្ជាក់ថានៅដល់កราวនេះ Manchester United ទិញបានតែកក្លាកោ3អ្នកបំណោះដូចជាក្លាកោ Thierry Malaysia ក្លាកោ Christian Eriksen និងក្លាកោ Lee Sandro Martinez សូមអគុណចំពោះការគ្រប់គ្រងក្លាហំមី Flasnew